KAP hey, ជ mm -hmm. ាក like ្រុមហ៊ុនធំជាងគេលំដាប់ទី1ផលិតចែកចាយបំពងទីបជលក្នុងសម្ភារៈបណ្ដាញទឹកនៅកម្ពុជា។ប្រជានាយសាស្ត្រនៅឯខេត្តកំពតបានទីមទាឲ្យអាជ្ញាធរបញ្ឈប់ការវិនិយោគលុបដីសមុទ្រ។ក្រុមប្រជានាយសាស្ត្រប្រមាណជាង1000គ្រួសារនៃសហគមន៍ចំនួន3នៃខេត្តកំពតបានចាត់អាជ្ញាធរខេត្ត ថាបានអនុញ្ញាតឲ្យមានការរំលោភផ្ទៃដីចំនួន640เฮតាក្នុងតំបន់នេសាទរបស់ពួកគាត់ការផ្ទូកំហឹងនេះគឺបានធ្វើឡើងបន្ទាប់ពីអាដាមខොយខុនហួរអភិបាលនៃគណៈអភិបាលខេត្តកម្ពូតបានចុះហត្ថលេខាឯកភាពជាមួយនឹងក្រុមហ៊ុនជីងកัวក្រុប បានស្នើសូមការวินัยយោគចាក់ដីលុបផ្ទៃសម្បត្តិក្នុងដែនទឹកនេសាទស្ថិតនៅក្នុងស្រុកទឹកឈូបើតាមប្រជាប្រដ្ឋដែលរស់នៅភូមិត្រពាំងរពៅភូមិប្រែកក្រែងនិងភូមិប្រែកថ្នោតបានឲ្យដឹងថាយោងតាមលិខិតលេខ784ចុះថ្ងៃទី21ខែធ្នូឆ្នាំ2015ដែលចុះហត្ថលេខាដោយអាដាមខොយខុនហួរផ្ទៃសម្បត្តិ 640เฮតាត្រូវបានអនុញ្ញាតឲ្យក្រុមហ៊ុនខាងលើគ្រប់គ្រងចាក់ដីវៀតយកសមុទ្រធ្វើឲ្យពួកគាត់កាត់ក្តីមិនសុខចិត្តព្រោះថាតំបន់ដើរក្រុមហ៊ុនជីងគွာជីងគွာគ្រប់គ្រប់គ្រងនោះគឺជាទីតាំងដែនសមុទ្រគឺជាទីតាំងដែននេសាទរបស់ពួកគាត់ សម្រាប់ចំណឹមជីវភាពប្រចាំថ្ងៃពាក់ព័ន្ធតនឹងបញ្ហានេះអាយដាមខូយខុនហួរអភិបាលខេត្តកម្ពូតបានបកស្រាយតាមរយៈលិខិតមួយកាលពីរសៀលថ្ងៃម្សិលមិញថាសាលាខេត្តកម្ពូតមិនបានអនុញ្ញាតឲ្យក្រុមហ៊ុន Ching Guo Group វិនិយោគឬក៏ចាក់ដីលុបសមុទ្រដែលផ្ទុយពីសិទ្ធិនិងទូរនីតិរបស់ខ្លួនឡើយក្រុមហ៊ុននេះបានទទួលសិទ្ធិវិនិយោគពីរាជរដ្ឋាភិបាលគួររំលឹកផងដែរថាបច្ចុប្បន្នការចាក់ដីវៀតយកផ្ទៃសមុទ្រនៅក្នុងខេត្តកម្ពូតហាក់ មានការកើនឡើងគួរឲ្យកត់សម្គាល់ដែលធ្វើឲ្យប្រជាពលរដ្ឋមានការសង្ស័យនឹងបានចោតអាញាធរថាມັນយកចិត្តទុកដាក់ក្នុងការថែរក្សាធនធានធម្មជាតិ